នៅមុនពេលដែលយកបានកីឡាកររ៉ាភីញ៉ាតាមពិតទៅក្លឹបបាតតបាសេរណាធ្លាប់ចង់បានរ៉ាឆ្នាំរបស់ក្រុមបាតតបីសាយក្រហមមែនឆេស្ទើយូណៃតេដរូបនេះជាងក្លឹបបាតតបាសេរណាត្រូវបានគេរីកាថាធ្លាប់បានពិចារណាចុះហត្ថលេខាទៅលើកីឡាករជំនួសថ្មីរបស់ក្រុមបាតតបីសាយក្រហមមែនឆេស្ទើយូណៃតេដរូបនេះនៅអំឡុងទីផ្សារដដូវកីឡាកររដូវក្តៅនៅមុនពេលដែលពួកគេបានសម្រេចចិត្តងាកមកចាប់អារម្មណ៍នឹងយកខ្សែប្រយុទ្ធរ៉
ដែលមានតម្លៃប្រមាណ55លានផោនហើយកីឡាករម្នាក់បានក្លាយទៅជាផ្នែកដ៏សំខាន់មួយសម្រាប់ក្លឹបថ្មីរបស់ខ្លួននាថ្ងៃនេះដោយបង្ហាញខ្លួនបានចំនួន5ប្រកួតរួចមកហើយហើយរបស់បានក្របមួយគ្រប់នឹងបញ្ជូនបាល់អាមេរុំក្រុមសុតបាល់បញ្ចុះទីបានចំនួន1លើកផងដែរប៉ុន្តែទោះជាយ៉ាងណាក៏ដោយបើយើងទៅតាមរបាយការណ៍ពីសារព័ត៌មានស្ពតបានឲ្យដឹងថាក្លឹបបាត់បាសឺណាបានចាប់ចិត្ត ទៅលើកីឡាករខ្សែប្រយុទ្ធអេនតូនីទៅវិញទីនៅក្នុងអំឡុងទីផ្សារដដូកីឡាករដូវក្តៅតែនៅទីបំផុតពួកគេបានសម្រេចចិត្តថារ៉ាភីញ៉ាគឺជាកីឡាករដែលមានតម្លៃសមរម្យជាងសម្រាប់ក្លឹបរបស់ខ្លួនទន្ទឹមនឹងនោះអេនតូនីបានផ្លាស់ទៅចូលរួមជាមួយនឹងក្លឹបបាត់ដបីសៃក្រហមមែនឆេស្ទើយូណៃតេដពីក្រុមអាហ្សាក់នៅថ្ងៃចុងក្រោយនៃទីផ្សារដដូកីឡាករដែលម្ចាស់ជើងឯកអង់គ្លេសបាន២០សមីការបានចំណាយទឹកប្រាក់ប្រមាណ
Zabi Alonso បានបង្ហាប់ថាខ្លួនគឺជាអ្នកចូលរួមចំណែកដ៏ធំដែលបានទាក់ទាញតារាឆ្នើមរូបនេះឲ្យផ្ទេមកចូលរួមជាមួយនឹងក្លឹបបាល់ទាត់ហុងកូហូមលីវើពូល អតីតតារាឆ្នើមរបស់ក្លឹបបាល់ទាត់ហុងកូហូមលីវើពូលលូសាប៊ីអាឡុនសូបានបង្ហាប់ប្រាប់ឲ្យដឹងថាគាត់គឺជាអ្នកដែលបានបញ្ចុះបញ្ចូលឲ្យខ្សែបម្រើរូបនេះផ្ទេមកកាន់តំណែងអែនហ្វីលកាលពីឆ្នាំ2020នឹងថែមទាំងបានបញ្ជាក់ទៀតថាលីវើពូលគឺជាទីដៅដ៏ល្អបំផុតរបស់គេក្នុងការចាប់ផ្ដើមអាជីពជាថ្មី ជាសញ្ញាកីឡាករដែលលោកអាឡុនសូចង់សម្ដៅទៅលើនោះគឺកីឡាករខ្សែបម្រើទីអាល់ហ្គូអាខាន់តារាបន្ទាប់ពីគេបានសម្រេចចិត្តផ្ទេមកចូលរួមជាមួយនឹងក្លឹបបាល់ទាត់នៅអែប្រទេសអង់គ្លេសពីក្រុមបាល់ទាត់បាយិនមុនីកជាមួយតម្លៃប្រមាណ20លានអឺរ៉ូគួរដឹងប្រទេសថាហ្សាប៊ីអាឡុនសូធ្លាប់បានចាយពេលលេងជាមួយនឹងទីអាល់ហ្គូអាខាន់តារានៅក្លឹបបាល់ទាត់ប្រទេសអាល្លឺម៉ង់ចន្លោះឆ្នាំ2014និងឆ្នាំ2015ហើយតែទាំ
ដោយសារតែគាត់កំពុងតែគិតអំពីជំរឿក្នុងការប្រទេសទៅកាន់កន្លែងផ្សេងខ្ញុំបានប្រាប់គាត់ថាអ្នកគឺជាកីឡាករដែលស្រឡាញ់បាល់ទាត់ដូច្នេះហើយលីវើពូលនឹងធ្វើឲ្យអ្នករីករាយជាមួយនឹងអ្វីដែលអ្នកធ្លាប់បានធ្វើនាពេលកន្លងមកលោកបានបន្ថែមទៀតថាប្រសិនបើអ្នកមានអារម្មណ៍ថាដល់ពេលវេលាមួយដើម្បីស្វែងរកជំពូកថ្មីនៃអាជីពនោះអ្នកនឹងមិនអាចស្វែងរកកន្លែងណាដែលល្អដូចជាលីវើពូលបាននោះឡើយ